អស្ចារ្យមែនតើមិនដឹងថាខ្ទឹមសក្រូនតែយើងទទួលទានលេងលេងសោះក៏មានអត្ថប្រយោជន៍យ៉ាងនេះចាសូមជម្រាបសួរដល់ប្រិយមិត្តទស្សនិកជនទាំងអស់គ្នាដែលតែងតែគាំទ្រសំដាប់នេតិសុខភាព ក៏ដូចជានីតិអធិប្រយោជន៍នេះរុក្ខជាតិតែក្រមការគីវ៉ាបានជំរាបជូននៅថ្ងៃនេះក្រមការគីវ៉ានឹងដកស្រង់២អធិប្រយោជន៍ដ៏ល្អអស្ចារទៀតហើយរបស់ខ្ទឹមសម្ដងថាខ្ទឹមសមានអធិប្រយោជន៍យ៉ាងណាទៅសម្រាប់សុខភាពរបស់លោកនែចាជើងកបោខាត់ពេលវេលាយូររីរីសម្ដាប់ដូចតទៅអធិប្រយោជន៍សុខភាពទាំង10របស់ខ្ទឹមសដែលត្រូវបានបញ្ជាក់ខ្ទឹមសត្រូវបានប្រទេសជាច្រើនដូចជាប្រទេសឥណ្ឌាចិនអេស្ប៉ាញកូរ៉េខាងត្បូង នឹងសហរដ្ឋអាមេរិកគឺជាប្រទេសនាំមុខគេសម្រាប់ការផលិតម្ស។វាអាចត្រូវបានរក្សាទុករយៈពេល1ខែជាពិសេសនៅឆ្នាយពីពន្លឺព្រះ태តនៅក្នុងធុងដែលមានគម្របមិនបាត់ចិត្តវាមានអត្ថប្រយោជន៍អាហាររូបត្ថម្ភជាច្រើនដូចជាម៉ងកាណេ17%វីតាមីន B6 15%វីតាមីន C និងប៉ារាម៉ានល្អនៃកាល់ស្យូមផូស្វ័រ នឹងសិលិយសូមជារៀងរាល់ថ្ងៃដឹកផ្ទឹមសផ្ទឹមសគឺជាអសត់ជំនួយនិងជាអសត់ធម្មជាតិផងដែរវាគឺជាអាហារដែលមានសុវត្ថិភាពនិងត្រូវបានគេស្គាល់ជាអសត់វិបាលដល់សារតែផ្ទឹមសគឺជាថ្នាំប្រឆាំងទៅនឹងមេរោគធម្មជាតិនិងអង្គទី W Tech ដែលមានលក្ខណៈសម្បត្តិប្រឆាំងទៅនឹងមេរោគផ្សិតវាជួយប្រឆាំងទៅនឹងមេរោគបាក់តេរីនឹងការឆ្លងមេរោគផ្សេងផ្សេងស្មាសសាធិសំខាន់ ដែលមាននៅក្នុងខ្ទឹមសអាចកាត់បន្ថយកម្រិតអាំងសូលីននិងត្រីក្លីសេរីតខ្ទឹមសមានអង្សីមនឹងសារធាតុប្រឆាំងត្នឹងអុកស៊ីតកម្មដែលធ្វើសកម្មភាពដ៏អស្ចារ្យគ្រប់ប្រភេទនៅក្នុងរាងកាយរបស់លោកអ្នកវាល្អណាស់នៅក្នុងការប្រើខ្ទឹមសមួយចំនួនជារៀងរាល់ថ្ងៃខ្ទឹមជួយក្នុងការបង្កើនឆ្អឹងដែលមានសុខភាពល្អការស្រូបយកជាតិតារ្យជោមមុខងារក្រពេញទីរ៉ូអ៊ីតឲ្យបានត្រឹមត្រូវជាលេខាព្យាបការរំលាយ អាហារឆ្អឹងនិងច្រើនទៀតផ្ទឹមជួយសំអាតស្បែកនិងបំបត្តិឆ្នាំសង្វាដែលជួយកាត់បន្ថយការប្រមូលផ្ដុំផ្លាកកែតផ្ទឹមសប្រឆាំងទៅនឹងការកកឈាមអធិប្រយោជន៍សុខភាពរបស់ផ្ទឹមសទី1អសត់ព្យាបាលប្រឆាំងទៅនឹងមហារីកផ្ទឹមសមានសក្តានុពលសុខភាពអះអាងនៅគ្រប់ផ្នែកនៃរាងកាយរួមទាំងបំផ្លាញសារធាតុកោហ្វនិងកាត់បន្ថយដំណើរការនៃភាពចាស់ផងដែរ តំសារត្រូវបានគេប្រើប្រាស់ទាំងធម្មជាតិនិងអក្សរបុរាណផងដែរវាប្រឆាំងទៅនឹងឈ្មោះមហារាជហើយក៏មានគុណភាពការពីឈ្មោះមហារាជជាច្រើនប្រភេទដែលរូមមានមហារាជសុទ្ធមហារាជពវៀនធំមហារាជពវៀនតូចនិងសម្ប័យតែឈ្មោះមហារាជសដានទី2ថ្នាំប្រឆាំងទៅនឹងបាក់តេរីខ្ទឹមស្រស់មានផ្ទុកនៅស្ពាន់ធ័រដោយការទំពារខ្ទឹមសស្រស់ ដាល់នៅភៀបធុននៃរាងកាយដាល់នៅលក្ខណៈសម្បត្តិប្រឆាំងទៅនឹងមេរោគសត្វហើយនឹងប្រឆាំងទៅនឹងបាក់តេរីកត្តឹមសរស្រះប្រេងខ្ទឹមនិងម្សៅខ្ទឹមត្រូវបានគេប្រើសម្រាប់ការព្យាបាលប្រឆាំងទៅនឹងបាក់តេរីមេរោគការឆ្លងមេរោគពីប៉ារ៉ាស៊ីតរេរៀងការលូតលាស់នៅក្នុងសាច់ដុំនិងគំចាត់កោសិកានៃរាងកាយមួយវិញទៀតក៏អាចជួយគំចាត់រ៉ាដិកាសេរី ជាមួយនឹងសមត្ថភាពប្រឆាំងទៅនឹងអសិតកម្មរបស់វាទី3ការពារជំងឺបេះដូងវាជាអត្ថប្រយោជន៍សុខភាពដ៏ល្អអស្ចារ្យក្នុងការប្រារព្ធខ្ទឹមសខ្ទឹមសល្អជាជាងការការពារបេះដូងការយកខ្ទឹមសឆៅនិងស្រល់ល្អសម្រាប់បេះដូងដោយសារខ្ទឹមសមានលក្ខណៈសម្បត្តិការពារជំងឺបេះដូងសំខាន់ហើយវាអាចកាត់បន្ថយគម្រិតក្លីសេរីតនៅក្នុងឈាម នឹងកម្រិត콜레스테រอลសរុបចំនួន5ទៅ15%កត្តាសំខាន់នៅក្នុងការបង្កបញ្ហាសរសៃឈាមបៃដងឬជិការកៀងបៃដងនឹងជំងឺក្រិនសរសៃឈាមគឺជាការខូចខាតដល់ស្រទាប់សរសៃឈាមណូមីណេថាមូលេគុលអុកស៊ីសែនដែលមានកម្រិតអុកស៊ីតកម្មខ្ពស់បណ្ដាលឲ្យខូចខាតដល់ស្រទាប់សរសៃឈាមនឹងនាំឲ្យមានបញ្ហាបៃដង នឹងការរលាយដែលបានមន្ចំបានខ្ទឹមសបដលការការពីដល់កោសិកាឈាមនឹងសរសៃឈាមដែលនឹងប្រឆាំងទៅនឹងការរលាយ stress និងអុកស៊ីតកម្មខ្ទឹមសមានអត្ថប្រយោជន៍ជាពិសេសចំពោះអ្នកដែលមានបញ្ហាបេះដូងនឹងសរសៃឈាមព្រោះខ្ទឹមសបដលនៅសមាស្ទីតស້ອមជាពិសេសនៃសារធាតុ spontor ដែលមានលក្ខណៈសម្បត្តិប្រឆាំងទៅនឹងការរលាកនិងអុកស៊ីតកម្មដែលបានផ្ដល់ជំនួយដល់សរសៃឈាមបេះដូងរបស់លោកនេះទី4ឧបករណ៍បន្សុទ្ធឈាមដ៏ល្អបំផុតផ្ទឹមសមានតោកនៅសមាសធាតុដល់សម្បូរបែបដែលនោះគឺមានឈ្មោះថា Online ដែលមានអត្ថប្រយោជន៍ក្នុងការការពារ Cholesterol អាក្រក់ LDL អំពីការកកឈាម ការទទួលទានអាសរត់នេះគឺល្អណាស់ចំពោះអ្នកដែលមានកម្រិតកូលេស្តេរ៉ុលខ្ពស់ដើម្បីទទួលបានស្បែកដែលមានសុខភាពល្អនៅខាងក្រៅនិងដើម្បីបន្សុទ្ធឈាមពីខាងក្នុងខ្ទឹមសគឺផលិតផលដ៏ល្អបំផុតដើម្បីទទួលបានផលិតផលល្អបំផុតយកខ្ទឹមស២កំពឹសជាមួយនឹងទឹកក្រដៅអូនៗជាប្រចាំថ្ងៃទើបជួយសម្អាតប្រព័ន្ធនៃរាងកាយនិងបណ្ដឹងចិត្តពល ទី5ប្រឆាំងតំណឹងជំងឺផ្ដាសាយធម្មតានិងជំងឺផ្ដាសាយធំខ្ទឹមសអផ្ដាល់នៅភៀបធូស្រាលល្អជាងមុននៃជំងឺផ្ដាសាយយកខ្ទឹមសឆៅពីទៅ3កំពឺច្របាច់ចូលច្រមោះព្យាបាលផ្ដាសាយផ្ដាល់ប្រព័ន្ធភៀបសាំប្រឆាំងនឹងប៉ាតេរីដែលនាំឲ្យអ្នកផ្ដាសាយទី6ការកាពីជំងឺមហារីកការសិក្សាជាច្រើនបញ្ជាក់ថាការປາປ្រាខ្ទឹមសជារៀងរាល់ថ្ងៃ ការពីជាមួយមហារាជក្រពែមហារាជពវៀនធំបំពុងរំលាយអាហារនិងពវៀនតូចវាពង្រឹងប្រព័ន្ធភាពសាមនិងរៀបចំរាងកាយដើម្បីប្រឆាំងទៅនឹងជំងឺមហារីកខ្ទឹមសកាត់បាំងថយការផលិតសារធាតុបង្កមហារីកនិងដំសាច់ដែលជាប់ទៀងទៅនឹងជំងឺមហារីកសឺដុនបានផងដែរអ្នកស្រីជ្រាវបានបញ្ហាញថាការទទួលទានខ្ទឹមសឆៅយ៉ាងហោចណាស់២ដងក្នុងមួយថ្ងៃ អាចកាត់បន្ធយហានិភ័យនៃការវិវាទទៅជាចម្ងើមហារិសុទ្ធឫសតើខ្ទឹមសមានសមាសធាតុសរិរៀងស្ពាន់ធរបំផ្លាញតោសកាដែលជាប្រភពនៃសេចក្ដុំគូកបាដែលធ្វើឲ្យយើងស្លាប់ទី7ស្បែកនិងសក់គូអជាបរំខ្ទឹមសមានលក្ខណៈសម្បត្តិការពីស្បែកវាការពៀពីអត្តពលនៃរាលិកាសរិយហៃថែមទាំងជួយកាត់បន្ធយ ការចោះនៃសារធាតុកូលាเจนដែលនឹងនាំឲ្យបាត់បង់ភាពយឺតយាវនៃស្បែករបស់លោកអ្នកគំធ្វើឲ្យស្បែកអស់ចាស់ជាពិសេសជាមួយនឹងការឆ្លងមេរោគសត្វដែលផ្ដល់ភាពទុស្អាដល់ស្បែកដូចជាជំងឺត្រអកនេះគឺជាអាចស័តសម្រាប់ការឆ្លងមេរោគសត្វដូចជាជំងឺជើងដែលកាត់ជំងឺស្រែងដោយយកខ្ទឹមសចាត់ជាចំណិតស្រស់ស្រស់ លើកមុខលៀបឬស្បែកក្បាលឬគ្រាន់តែម៉ាស្សាជាមួយនឹងព្រេងខ្ទឹមដើម្បីកាត់បន្ថយការជ្រុះសក់ទី8ព្យាបាលរបួសនឹងការពារការកាត់មុនក្នុងនាមជាអសត្វព្យាបាលខ្ទឹមសអាចត្រូវបានដាក់នៅលើរបួសដែលមានមេរោគជាជាងប្រើតំរងខ្ទឹមឆៅដោយផ្ទាល់លាយទឹកបីដំណក់ចូលទៅក្នុងខ្ទឹមហើយអាចលាបនៅលើក្រុមឡែកដែលមានមេរោគបើប្រៀបធៀបទៅនឹងចំនួនប្រជាជននៅលើពិភពលោក ពាក្យគណដាលនៃមនូជុំវិញពិភពលោកទទួលពីតម្រងនៃមុនកម្រិតស្រាលរហូតដល់ធ្ងន់ដើម្បីព្យាបាលស្នាមមុននៃការកាពីការវិវត្តនៃដំបងនៃការកាត់មុនប្រាស់ខ្ទឹមសលាយជាមួយនឹងគ្រឿងដូចជាទឹកខ្មុំក្រែមនិងជាមួយរមៀតទី9ព្យាបាលបញ្ហាពូវៀននិងជំរុញការរំលាយអាហារខ្ទឹមសជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់បញ្ហាពូវៀន ដូច្នេះរៀបនឹងការរលាកពូវៀនប៉ុន្តែក្នុងពេលជាមួយគ្នានេះវាមិនប៉ះពាល់ដល់ដំណើរការនៃសារពាងកាយដែលមានប្រយោជន៍នៅក្នុងពូវៀនដែលជួយក្នុងការរំលាយอาหารនោះទេវាបំបត្តិតែប៉ាតេរីដែលបង្កកគ្រោះថ្នាក់ដែលមាននៅក្នុងពូវៀនធំតែប៉ុណ្ណោះផ្ទឹមសអាចកែសម្រួលការហើមឬការរលាកប្រឡាយនៃក្រពះនឹងជួយសម្រួលដល់ការរំលាយอาหารទី10 កាត់បន្តយសម្ពីតឈាមក្នុងគ្រົບក្រងជំងឺទឹកនោមផ្អែមផ្ិំសោបជាបានជំងឺលើឈាមដែលមានន័យថាសារធាតុអល់ឡៃស៊ីនដែលមាននៅក្នុងផ្ិំអាចជួយស្រោលដល់សរសៃឈាមដែលបះទៅនឹងសម្ពីតឈាមខ្ពស់ការពីរអ្នកពីជំងឺទឹកនោមផ្អែមបះពួរនៃមុខងារប្រព័ន្ធប្រសាទជំងឺបេះដូងនិងខ្សែភ្នែកផ្ិំគឺល្អសម្រាប់ការរំលាយអាហារយើងអ្នកគនដឹងថាប្រព័ន្ធសរសៃប្រសាទគឺជាបណ្ដាញទំនាក់ទំនងដ៏សំខាន់ នៅក្នុងរាងកាយរបស់មនុស្សយើងមុខងាររបស់វាអាស្រ័យលើដំណើរការមេតាប៉ូលីសមុខស្មាញដូចនេះការប្រើខ្ទឹមសជាជំនឿល្អជំនាញខ្ទឹមជួយបង្កើនមុខងារនៃខួរក្បាលនិងបង្កើនការចងចាំការប្រើប្រាស់ខ្ទឹមសបង្កើននូវសារធាតុនិងបង្កើនមុខងារនៃការចងចាំដល់ពិចារណាលើអត្ថប្រយោជន៍វិជ្ជមានទាំងអស់ខាងលើយើងអាចសន្និដ្ឋានបានថាការប្រើប្រាស់ខ្ទឹមសនៅក្នុងប្រព័ន្ធអាហារប្រចាំថ្ងៃរបស់យើង គឺល្អសម្រាប់សុខភាពចា៎ប្រិមិត្តទាំងអស់គ្នាអធិប្រយោជន៍ដល់លោកអាចារ្យរបស់ផ្ទឹមសរនៃក្រមកាយវិការបានជ្រាបជូនអំបីមិញនេះវាបានដល់ទីបញ្ចប់ទៅហើយចំពោះប្រិមិត្តដែលចង់បានវីដេអូផ្សេងទៀតលោកអ្នកគ្រាន់តែធ្វើតាមការណែនាំរបស់ក្រមកាយវិការដូចតទៅនេះបានលូដូចស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកັນ link description របស់ក្រមកាយវិការ ជាជាមៀនដំងលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្តទៅចូល YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដៃសរសេរឈ្មោះថាសំនាងសុកដែលមានអក្សរ S O M N A N G - clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង Channel បន្ទាប់មកទៀតលោកស្រីនិងកញ្ញាជិចនៅក្នុង Channel មួយនេះ នឹងចូលហើយចុចសញ្ញាព្រួយនៅក្នុងបានបង្ហាញជູ່នេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបាល់ព័រមានជាតិចុចកន្លែងនេះមកបើគឺឃើញនៅព្រឹត្តិការណ៍ព័រមានជាតិហើយលោកអ្នកចូលចុចជียวហើយនឹងចុចសញ្ញារុកកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងទេគឺមានច្រើនជើងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញា បាទអាចចុចខ្សែយន្តថ្មីហៅជ្រើរឺនៅចំណងជើងជាភាសាខ្មែរហើយខំមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅនិងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆាណែលថ្មីមួយទៀតហើយអរគុណមែនតើចំពោះការគ្រប់តរសូមអគុណសូមជម្រាបលា